សកម្មជនការការពារបរិស្ថានបានអះអាងថាព្រៃឡង់តាមការប៉ាន់ស្មានទំហំពី40ទៅ50เฮតាត្រូវបានកាប់បំផ្លាញដើម្បីយកដីធ្វើជាការស្ថិតនៅក្នុងតំបន់អូតាលោកទឹកដីខុមមានរិទ្ធស្រុកសំនាងខេត្តកំពង់ធំការអះអាងយ៉ាងដូចនេះដោយសារតែសកម្មជនទាំងនោះបានធ្វើការចុះល្បាតពីថ្ងៃទី28ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023នេះបើតាមសម្តែងនៅលើហ្វេសប៊ុកឈ្មោះថាព្រៃឡង់ ការកាប់បំផ្លាញព្រៃអភិរក្សមួយនេះគឺនៅមិនឆ្ងាយប្រហែលឡើយពីទីស្ននការប៉ារិដ្ឋានច្រកព្រះទឹក។ក្រៅពីការកាប់បំផ្លាញព្រៃឡង់នៅទឹកដីខេត្តកំពង់ធំនោះបណ្ដាយសកម្មព្រៃឡង់ខេត្តក្ដេសឯណោះវិញកាលពីថ្ងៃទី24ដល់ថ្ងៃទី27ខែវិច្ឆិកាពួកគេចំនួន35នាក់បានចោលល្បាតដោយជួបគុលឈើជាច្រើនត្រូវបានកាប់រុចរល។គណៈមានរោងអាឈើ4គលែងរថយន្តក្របីចំនួន8គ្រឿង។ ជាមួយគ្នានោះដែរបណ្ដាញសហគមន៍ព្រៃឡង់ខេត្តព្រះវិហារនោះវិញដែលមានគ្នា30នាក់ក៏បានចុះធ្វើការលបបាត់បដលម្ើសព្រៃឈើពីថ្ងៃទី25ដល់ថ្ងៃទី28ខែវិច្ឆិកាដោយបានជួបជន់លម្ើស16នាក់មានរងអាចឈើពីកន្លែងគោយន្ត3គ្រឿងម៉ូតូ1គ្រឿងរថយន្តយន្ត3គ្រឿងកល់ឈើកាប់រួយថ្មីថ្មីចំនួន30គល់ឈើខ្លុំចំនួន8ដុំកណ្ដាបន្ទះចំនួន10សញ្ញានិងទីតាំងកាប់រៀនដីធ្វើចំការ1កន្លែងទំហំ4ហិកតា ស្ថិតនៅទំរំងក្បាលអូកូលសូមបញ្ជាក់ថាកាលពីថ្ងៃទី5ខែតុលាឆ្នាំ2023តាមការស៊ើបអង្កេតរបស់ការខ្សែតបរទេសឈ្មោះម៉ុងកាបេបានរាយការណ៍ថានៅទំរំប្រៃឡងមានជនមិនស្គាល់មុខបានឈូសឆាយធ្វើផ្លូវថ្មីមួយខ្សែនៅទំរំបៃដុងនៃជំរកសត្វប្រៃប្រៃឡងចេញពីដីសាមទានដាំដ ाम ឈើឡើងវិញរបស់ក្រុមហ៊ុន Sing Baltic ដែលមានប្រមាណ34000ហិកតាលាតសន្ធឹងតាមព្រំដែនប្រៃកាពីក្នុងខេត្តស្ទឹងត្រែងនិងខេត្តប្រជែ បតាមកษ َيْ តម៉ុងកាបេផ្លូវដែលត្រូវធ្វើការឈូសឆាយកំពុងជួយសម្រួលដល់ការកັບជ្រើកុសច្បាប់និងការជួយដូរឈើមានម្លាយយ៉ាងអធិបតីដោយចောက်ថាជាស្នាដៃរបស់ក្រុមហ៊ុននេះក៏ប៉ុន្តែនៅក្នុងប័ណ្ណសម្ភារជាមួយកษ َيْ តបរទេសដដាលនេះកាលពីខែមិថុនាកន្លងទៅអគ្គនាយកក្រុមហ៊ុន Sing Biotech លោកលីឈូសាងបានប៉ិនសាយថាខ្លួនមិនពាក់ព័ន្ធទៅនឹងការឈូសឆាយប្រៃធ្វើព្រៃថ្មីចេញពីដីសម្បត្តិនរបស់ក្រុមហ៊ុនលោកក៏ដូចជាការជួយដូរឈើកុសច្បាប់នោះឡើយ